បងប្អូនបើសិនជាយើងនិយាយអំពីភាពជាអ្នកមាននៅក្នុងជំនាញមួយដែលមហាសេដ្ឋីផ្នែកយុទ្ធសាស្ត្រទីផ្សារលោក Brian Tracy គាត់បានណែនាំថាមានតែអ្នកលក់ទេបានអាចខ្លាយជាអ្នកមានហើយមានយូរអង្វែងឆាប់បាទខ្លាយជាអ្នកមានឆាប់និងមានយូរអង្វែងគឺគាត់ប្រកែលក់បាទអញ្ចឹងប្រកបណាស់បើសិនជាយើងបើកអាជីវកម្មយើងបើកក្រុមហ៊ុនឬក៏យើងរកស៊ីអីមួយយើងមិនចេះលក់ទេពិបាកណាស់នៅក្នុងការដាក់ឱកាសផលិតផលឬក៏សេវាកម្មរបស់យើងចូលទៅក្នុងទីផ្សារបានយូរឬក៏បានល្អប្រសើរដូច្នេះហើយលោក Brian Tracy ណែនាំឲ្យយើងគ្រប់គ្នាដែលចង់ធ្វើជាម្ចាស់អាជីវកម្មឬក៏ធ្វើជាអ្នកដែលទទួលបានផលពីក្នុងផលិតផលឬក៏សេវាកម្មជាពិសេសនៅក្នុងការខ្លាយទៅជាអ្នកដែលអាចរកលុយបានច្រើនសម្រាប់ជីវភាពខ្លួនឯងគឺត្រូវតែចេះលក់បាទប្រសិនបើជាការសម្ភាសមួយដែលបងប្អូនទៅសម្ភាសជាមួយក្រុមហ៊ុនដាក់ពាក្យនៅក្នុងការធ្វើការងារណាមួយបងប្អូនអាចនិយាយថាខ្ញុំធ្វើការងារបានគ្រប់យ៉ាងប៉ុន្តែខ្ញុំអន់នៅរឿងមួយលក់ឯងប៉ុន្តែកន្លែងហ្នឹងប្រហែលជាពិបាកនៅក្នុងការឲ្យគេទទួលយកប៉ុន្តែវាមានការងារមួយចំនួនដែលមិនត្រូវការការលក់ប៉ុន្តែបើសិនជាទោះបីជាមិនត្រូវការការលក់ក៏ត្រូវការការគេហៅការប្រស័យតាក់ទងពីក្រុមការងារទៅក្រុមការងារពីក្រុមការងារទៅក្រុមការងារនិងទៅអតិថិជនឬមួយក៏ប្រហែលជាទៅដៃគូបាទសុទ្ធតែជាជំនាញលក់ទាំងអស់នៅក្នុងថ្ងៃនេះខ្ញុំសូមណែនាំសភៅមួយចំណងជើងដែលមាននៅក្នុង e-book Kion ផ្ទាល់មាន7បញ្ញាគឺការលក់បែបប្រកួតព្រោះវិស័យការលក់នេះគឺប្រកួតប្រជែងខ្លាំងមែនទែនបាទនៅក្នុងក្រុមហ៊ុនមួយដែលរើសអ្នកលក់ទៅធ្វើការងារឲ្យគាត់ក៏ប្រហែលជាឬមួយក៏ដាក់ KPI គេហៅថារង្វាស់វាស់វែងអំពីសមត្ថភាពនឹងយ៉ាងកើតក្រំដែរបើសិនជាបងប្អូនអរគ្នាក្នុងនាមជាអ្នកលក់មិនមានផែនការឬក៏សមត្ថភាពគ្រប់គ្រាន់ទេប្រហែលជាមិនអាចនៅក្នុងក្រុមហ៊ុននឹងបានយូរទេអញ្ចឹងការលក់បែបប្រកួតនេះគឺជាសភៅមួយដែលបានដាក់ចូលក្នុង e-book របស់ចំនួន7បញ្ញាដែលនិយាយអំពីប្រភេទអ្នកលក់មួយយ៉ាងសម្រាប់បង្កើននិងមានប្រសិទ្ធភាពបំផុតនៅក្នុងពេលបច្ចុប្បន្នជាពិសេសនៅក្នុងពេលសម័យកាល AI នេះតែម្ដងបាទអញ្ចឹងចំណងជើងជាភាសាអង់គ្លេសហៅថា the challengers អ្នកលក់បែបប្រកួតហេតុអីបានជាយើងយកសភៅនេះមកចែកលេខជូនបងប្អូនអរគ្នាពីព្រោះបងប្អូនអរគ្នានឹងទទួលបានគំនិតថាមិនមែនលក់ដើម្បីប្រកួតទៅគ្រាន់តែត្រឹមតែជាដៃគូប្រកួតប្រជែងឬក៏នៅក្នុងការងារខ្លួនឯងដើម្បីទទួលបានការសរសើរឬក៏ការផ្ដល់ទទួលអត្ថប្រយោជន៍ពីតកែខ្លួនឯងទេគឺលក់ឲ្យខ្លួនឯងទទួលបានផលពីមួយពេលទៅមួយពេលជាប្រចាំឲ្យកាន់តែច្រើនឡើងបាទអញ្ចឹងអ្នកលក់បែបប្រកួតនេះគឺជាប្រភេទអ្នកលក់ដែលហុចប្រសិទ្ធផលឲ្យការលក់កើនឡើងខ្ពស់ប្រៀបធៀបពីខ្លួនឯងថ្ងៃម្សិលបាទមកថ្ងៃនេះនឹងទៅកើនឡើងថ្ងៃស្អែកហេតុអីពីព្រោះតែពួកគេហ៊ានតស៊ូមតិជាមួយនឹងអតិថិជនដើម្បីភាពរីកចម្រើននិងភាពជឿឈ្នះទាំងអស់គ្នាដូច្នេះបើសិនជាបងប្អូនទាំងអស់គ្នាចង់ទទួលបានលទ្ធផលលទ្ធភាពនឹងការលក់បែបប្រកួតនេះសម្រាប់ឱកាសសម្រាប់ខ្លួនឯងនឹងកាន់តែល្អប្រសើរនិងកើនឡើងជាប្រចាំកុំភ្លេចបាទ download e-book អនឡាញនេះដើម្បីអានសៀវភៅសម្រាប់ជំរុញខ្លួនឯងឲ្យក្លាយជាអ្នកលក់មួយគឺប្រកបដោយភាពគួរប្រជែងដល់គ្នាបាទអរគុណ